តម្លៃមាសអន្តរជាតិបានធ្លាក់ចុះខ្លាំងបំផុតជិត2ខែដោយសារក្រោយលោកដូណាល់ត្រាំជាប់ឆ្នោតក្លាយជាប្រធានាធិបតីអាមេរិកជាថ្មីតម្លៃមាសជួញដូរលើទីផ្សារអន្តរជាតិបានធ្លាក់ចុះដល់កម្រិតទាបបំផុតក្នុងរយៈពេលជិត2ខែកាលពីថ្ងៃអង្គារដោយសារតែការឡើងថ្លៃនៃប្រាក់ដុល្លារក្រោយលោកដូណាល់ត្រាំជាប់ឆ្នោតក្លាយជាប្រធានាធិបតីអាមេរិកជាថ្មីនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters តម្លៃមាសជួញដូរភ្លាមៗនៅទីផ្សារហាងឆេងបានធ្លាក់ចុះ 0.9% មកត្រឹម 2,595.98 ដុល្លារក្នុង1អោនខណៈតម្លៃមាសនាពេលអនាគតរបស់អាមេរិកបានធ្លាក់ចុះ 0.6% មកនៅត្រឹមតែ2,601.50 ដុល្លារក្នុង1អោនគិតមកដល់ពេលនេះតម្លៃមាសបានធ្លាក់ចុះច្រើនជាង 5% បាត់ទៅហើយរាប់តាំងពីការបោះឆ្នោតប្រធានាធិបតីអាមេរិកថ្ងៃទី5ខែវិច្ឆិកាសប្តាហ៍មុនចំពេលវិនិយោគិនបដូរទំនោរទៅលើផ្សារភាគហ៊ុនរបស់អាមេរិកក្រោយលោកដូណាល់ត្រាំឈ្នះឆ្នោតទោះជាយ៉ាងណាក៏ដោយតម្លៃមាសបានកើនឡើងច្រើនជាង 25% នៅឆ្នាំនេះដែលជំរុញដោយការបន្ធូរបន្ថយគោលនយោបាយហិរញ្ញវត្ថុរបស់ធនាគារកណ្ដាលអាមេរិកការទិញមាសរបស់ធនាគារកណ្ដាលនិងការកើនឡើងនៃហានិភ័យភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចដែលជំរុញតម្រូវការហក់ឡើង Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia